ចាសសូមជម្រាបសួរសួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel Alman នៅក្នុងវីដេអូមួយនេះអ្នកគ្រូនឹងកែអំពីលំហាត់សមីការឌីប្រង់សែលណាអញ្ចឹងលំហាត់សមីការឌីប្រង់សែលនេះគឺយើងបានឃើញនៅក្នុងវិញ្ញាសាទី1ហើយអញ្ចឹងយើងចាប់ផ្ដើមទៅមើលប្រធានទាំងអស់គ្នាអញ្ចឹងយើងមើលប្រធានទី7គឺសំណួរកគឺគេឲ្យយើងរកចម្លើយបំពេញដែលតាំងដោយ y c ហ្នឹងនៃសមីការ y សកង + 5 y' + 6 + 0សំណួរខគេឲ្យយើងរកចំនួនប៉ិត a b និង c ដើម្បីឲ្យ y p ស្មើនឹង a x ការ៉េ + b x + c ជាចម្លើយនៃសមីការរបស់យើងដែលមានទម្រង់ y សកង + 5 y' + 6 y' ស្មើនឹង x ការ៉េ + x បន្ទាប់មកគេឲ្យយើងទាញរកចម្លើយទូទៅនៃសមីការកន្លែងទាញរកចម្លើយទូទៅនៃសមីការហ្នឹងមានន័យថាគេឲ្យយើងរកចម្លើយសរុបរបស់សមីការ differential មិនអ៊ុំសែនណាអញ្ចឹងយើងចូលទៅដំណោះស្រាយទាំងអស់គ្នាទី1គេឲ្យយើងរកចម្លើយបំពេញ y c អញ្ចឹងនេះនៃសមីការអ៊ុំសែនរបស់យើងដែលមានទម្រង់ y សកង + 5 y' + 6 y' = 0អញ្ចឹងដើម្បីដោះស្រាយសមីការឌីប្រង់សែលលំដាប់2នេះគឺយើងត្រូវទៅសេជាសមីការសម្គាល់មកដែលយើងអាចទៅសេបាន r ការ៉េ + 5r + 6ស្មើនឹង0អញ្ចឹងវាជាប្រភេទសមីការ degree ទី2ដែលមានមេគុណ a ស្មើ1មេគុណ b ស្មើ15និងមេគុណ c ស្មើ6អញ្ចឹងយើងអនុវត្តតាមរូបមន្ត data របស់យើងហ្នឹងគឺស្មើនឹង b ការ៉េ + 4ac ដែលទូ b គឺស្មើនឹង + 5អញ្ចឹងវាស្មើ + 5ដូចជាការ៉េ + នឹង4គុណនឹងទូ a របស់យើង1គុណនឹងទូ c របស់យើង6អញ្ចឹង + 5 លើកជាការ៉េគឺវាបាន25អានេះ4គុណនឹង6បាន24អញ្ចឹង25 + 24ស្មើនឹង1អញ្ចឹងយើងឃើញថា data របស់យើងគឺជាចំនួនដែលវាជាមានធំជាង0អញ្ចឹងពេលនោះយើងអាចរក r 1គឺស្មើនឹង + b + ឬ data លើ 2r ស្មើកន្លែងនេះយើង complete ណាតួ b របស់យើងគឺ + 5អញ្ចឹង + ប៉ះ + របស់នេះគឺវាទៅជា + 5 + ឬ data របស់យើង1ចែកនឹង 2r a យើង1គឺបាន2អញ្ចឹង5 + 1បាន4 4ចែក2បាន2 r 2គឺស្មើនឹង + b + ឬ data លើ 2r អញ្ចឹងវាស្មើនឹង5 + 1ចែកនឹង2បាន3 6ចែក2បាន3អញ្ចឹងយើងរក r 1 r 2ឃើញហើយពេលនោះគឺយើងអនុវត្តលំរូបមន្ត y ស្មើនឹង a e ស្វ័យគុណ r អង x + b e ស្វ័យគុណ r ដឺ x ដែល ab គឺជាចំនួនថេអញ្ចឹងយើងចំនួនយក r 1 r 2យកមកចំនួនកន្លែងនេះមកយើងឃើញ y c ហើយអញ្ចឹងយើងបាន y c ស្មើនឹង a e ស្វ័យគុណ r 1យើងគឺ2អញ្ចឹងបាន e ស្វ័យគុណ 2x + b e ស្វ័យគុណ r 2របស់យើងគឺ3អញ្ចឹងបាន e ស្វ័យគុណ 3x ដែល complete លក្ខណ្ឌរបស់យើង ab គឺជាចំនួនថេអញ្ចឹង y c គឺបានរកឃើញអញ្ចឹងយើងទៅសំណួរខសំណួរខគឺគេឲ្យយើងរកចំនួនប៉ិត a b និង c ដែលគេឲ្យលក្ខណ្ឌមកគេថាដើម្បីឲ្យ y p ដែលស្មើនឹង ax + b + x + c នឹងគឺជាចម្លើយនៃសមីការអឺនេះអញ្ចឹងដើម្បីដឹងថាវាជាចម្លើយមិនចម្លើយគឺយើងត្រូវយកវាមកចំនួននៅក្នុងនេះអញ្ចឹងដោយឡែកយើងឃើញថាសមីការ y របស់យើងគឺត្រូវមាន derivative លំដាប់2អញ្ចឹងយើង derivative វាសិនមកមុននឹងជួសជុលណាយើងជួសជុលកន្លែងណា y យើងជួសជុលឲ្យប៉ុណ្ណឹងណាប៉ុន្តែដោយឡែកអានេះវាមាន y' / / / អញ្ចឹងយើងត្រូវតែ derivative វាសិនអញ្ចឹងយើងចាប់ផ្ដើម derivative ទី1មកគឺយើងតម្លាក់ស្វ័យគុណនេះបាន 2ax + នឹង b មានគុណ c គឺ0ហើយណាព្រោះ abc ជាចំនួនលេខណាពួកយើងបន្ទាប់មកយើង derivative ម្ដងទៀតអញ្ចឹងវាបាន 2ab នេះ0ហើយអញ្ចឹងយើងស្គាល់ y សកង y' ហើយនឹង y យកវាជួសកន្លែងនេះមកអញ្ចឹងយើងអាចសរសេរបាននាំឲ្យ y សកង គឺអ្នកគ្រូចំនួនឲ្យ 2a ដកជាមួយនឹងអានេះមានគុណ5កតានឹង y' របស់យើងគឺ 2a + b បូកជាមួយនឹង6កតានឹង y p របស់យើងគឺ ax ការ៉េ + bx + c ចំនួនកន្លែងនេះហើយអង្គទី2រក្សានៅដដែលគឺស្មើនឹង x ការ៉េ + x បន្ទាប់មកយើងធ្វើការគុណពលាតវាមកយើងបាន 2a complete គុណសញ្ញាដកនេះចូលផងដក5គុណនឹង 2ax គឺបានដក 10ax ដកគុណនឹងបូកនេះបានដក5គុណនឹង b គឺបាន 5b បូកអានេះគុណមេលេខចូលទៅ6គុណនឹង ax ការ៉េបាន 6ax ការ៉េបូកជាមួយនឹង 6bx បូកជាមួយនឹង 6c ស្មើនឹង x ការ៉េ + x អញ្ចឹងដើម្បីដោះស្រាយប្រភេទសមីការបែបនេះគឺយើងផ្ទឹមសមីការមេគុណ x ការ៉េស្មើមេគុណ x ការ៉េមេគុណ x ស្មើមេគុណ x ហើយវាគ្មានចប់អញ្ញត្តិអីសោះគឺកន្លែងនេះគឺស្មើ0ណាអញ្ចឹងអ្នកគ្រូអាចទៅសេមេគុណ x ការ៉េមុនមកគឺបាន 6a x ការ៉េគឺវាជាប់ x ការ៉េតែម្ដងទេបន្ទាប់មកយើងមើលអាណាមាន x គឺយើងចាប់
x ជាកតានេះអ្នកគ្រូទាញ x ជាកតានៅសល់ដក 10ax ញឹមមើលអាណាមាន x ទៀតគឺមាន 6bx ពេលដែលអ្នកគ្រូទាញ x ចេញអញ្ចឹងវាសល់ 6b ផលបើនោះយើងដាក់ a លេខដែលគ្មានជាប់អញ្ញត្តិឯកសារអញ្ចឹងបាន 2a បូក 2a ដក 5b បូក 6c ស្មើនឹង x ក្រេបូក x ហើយយើងផ្ទឹមសមីការមកមេគុណ a មេគុណ x ក្រេស្មើមេគុណ x ក្រេអញ្ចឹងយើងអាចទាញបាន 6a ស្មើ1មេគុណ x ក្រេរបស់យើងខាងនេះ 6a ខាងនេះគឺ1អញ្ចឹងបាន 6a ស្មើ1ហើយកន្លែងនេះមេគុណ x របស់យើងគឺដក 10a + 6b ខាងនេះគឺស្មើ1ហើយអត់ចប់អញ្ញត្តិអីសោះហ្នឹងគឺ 2a + 5b + 6c គឺស្មើនឹង0តោះមកយើងដោះស្រាយវាមួយមួយមកយើងឃើញថាសមីការទី1គឺអ្នកគ្រូអាចទាញបាន a ស្មើនឹង1លើ6ហើយយើងឃើញ a ហើយយើងយកទៅចម្រុះក្នុងសមីការទី2ទៅយើងបានដក 10 + 1លើ6 + 6b ស្មើ1ឃើញថា10និង6អ្នកគ្រូអាចសម្រួល2បានអញ្ចឹងវានៅសល់ដក5លើ3 + 6b ស្មើ1បន្ទាប់មកអ្នកគ្រូបោះដក5លើ3បោះតអង្គទី2ទៅយើងអាចទៅសេបាន 6b ស្មើនឹង1 + 5លើ3ហើយយើងធ្វើការតម្រូវភាគបែងទៅ3 + 1បាន3 3 + 5បាន8លើ3ហើយអ្នកគ្រូទាញ b ដោយបោះលេខ6នេះមកភាគបែងមកឃើញ8ចែកនឹង6 + នឹង3ដែល6និង8នេះយើងអាចសម្រួលវានឹង2បានអញ្ចឹងអ្នកគ្រូសម្រួល2អានេះសល់4នេះសល់3អញ្ចឹង3 + នឹង3បាន9អញ្ចឹងឃើញ b ស្មើ4លើ9ចឹងកាលណាយើងឃើញមេគុណ a មេគុណ b ហើយយើងយកវាទៅចំនួននៅក្នុងសមីការទី3ទៅគឺឃើញ2 + នឹង1លើ6ដក នឹង5 + នឹង4លើ9 + 6c ស្មើ0យើងឃើញលេខណាដែលយើងអាចសម្រួលបានយើងសម្រួលដូច2និង6ចឹងយើងអាចសម្រួលបាន1លើ3ដកនេះសម្រួលអត់បានយើងគុណវាចូលទៅ5 + 4បាន20លើ9 + 6c ស្មើ0តបមក2នេះយើងតម្រូវភាគបែងយកភាគបែង9មកនេះមាន3ចឹងវាខ្វះ3ជាងវាបាន3ដក20វាបានដក17ឬក៏យើងបោះវាទៅអង្គទី2សិនទៅអ្នកគ្រូអាចសេបានហើយនេះ1លើ3បោះទៅវាបានដក1លើ3ដក20វាបោះទៅបានបូក20នេះណាអញ្ចឹងយើងធ្វើការតម្រូវភាគបែងថានេះបានដក3បូក20បាន17លើ9ភាគបែងរបស់យើងតបមកយើងទាញរូមេគុណសេមកគឺស្មើនឹង17លើ54ពួកអ្នកគ្រូយក6គុណនឹង9ហ្នឹងមកបាន54អញ្ចឹងពេលនោះយើងឃើញ a b c យើងហើយតោះមកយើងចូលទៅសំណួរមួយទៀតដែលគេឲ្យយើងទាញរោគសមីការទូទៅសមីចម្លើយទូទៅនៃសមីការអឺអញ្ចឹងពេលយើងឃើញមេគុណ a មេគុណ b មេគុណ c ហើយយើងយកវាទៅចំនួនកន្លែង y p ដែលគេឲ្យយើងបង្ហាញណាកន្លែងមេគុណ a គឺយើងចំនួនដោយ1លើ6មេគុណ b យើងចំនួនដោយ4លើ9ហើយមេគុណ c យើងចំនួនដោយ17លើ54អញ្ចឹងអានេះគឺជា y p អញ្ចឹងដើម្បីទាញរកចម្លើយទូទៅនៃអឺហ្នឹងគឺយើងអនុវត្តតាមលំហាត់ដោយអ៊ីការិចនេះមានន័យថាចម្លើយសរុបរបស់យើងចម្លើយសរុបនៃសមីការអឺហ្នឹងគឺវាស្មើអ៊ីការិច p + អ៊ីការិច c អ៊ីការិច p គឺយើងចំនួនដោយ1លើ6 x ក្រេ + 4លើ9 x + 17លើ54ហើយអ៊ីការិច c គឺយើងបូកជាមួយនឹង a អឺស្មើគុណ 2x + b អឺស្មើគុណ 3x ហើយ complex លក្ខណ្ឌថា ab គឺជាចំនួនថេអញ្ចឹងចម្លើយរបស់សមីការ differential ចាប់តែប៉ុណ្ណឹងហើយបើសិនជាបងប្អូនមានចម្ងល់ត្រង់កន្លែងណាអាច comment នៅខាងក្រោមហើយបើបងប្អូនចូលចិត្តនៅវីដេអូរបស់អ្នកគ្រូកុំភ្លេចជួយ like ជួយ share ហើយ subscribe ម្នាក់មួយផងសូមអរគុណសម្រាប់រាល់ការបញ្ចេញមតិរបស់អ្នកទាំងអស់គ្នានិងខ្ញុំនឹងព្យាយាមកែប្រែអូខេអញ្ចឹងសូមអរគុណសូមជម្រាបលា